ជាការឈឺចាប់យ៉ាងជ្រាលជ្រៅទៅវិញតាំងពីដើមមករឿងមនុស្សសម្ចិត្តនារបស់មនុស្សពីអ្នកគឺជាប្រជាជនខ្ញុំណាទោះជាអ្នកនៅខាងក្នុងក៏មិនប្រកាសថាដឹងច្បាស់ដែរក៏ថាពួកយើងដែលជាអ្នកក្រៅនោះបណ្ដាលតាមធម្មជាតិចឹង